បាទសួស្តីបងបងបាទនេះឯងបាទគឺជាពីដាននៃវីដេអូមុនណោះវីដេអូមុនយើងអត់ទាន់បានបាញ់ថ្នាំទេបាទព្រោះវីដេអូវាខ្លីពេកយើងដាក់អត់បានអស់ទេបាទអានេះឯងគឺពងបាញ់ថ្នាំបាទអានេះគេចាប់ដើមរៀបចំដើម្បីបាញ់ថ្នាំវាបាទឲ្យស្អាតអានេះគឺបាញ់ថ្នាំរួចហើយបាទគឺបែបនេះបាទនេះឯងអានេះគឺជាខ្លងទ្វារបាទខ្លងទ្វារយើងដើរទៅក្រោយបាទដើរទៅកន្លែងហូបបាយបាទនេះឯងគឺស្រស់ស្អាតណាស់បងមើលទៅគឺក្រហមឆ្អិនឆ្អៅបណ្ដោយបាទនេះឯងអានេះគឺជាតសបាទអានោះគឺទ្វារទូមើលឃើញរឿងទ្វារទូបន្តិចហើយបងនេះបាទអានេះគឺជាប៉ាណូទ្វារបន្ទប់បាទនេះឯងគឺស្រស់ស្អាតមែនទែនបងមើលទៅគឺក្រហមស្អាតមែនទែននិយាយទៅបងអានេះគឺជាទូតាំងបាទអានេះគឺគេដាក់សម្រាប់តាំងដើម្បីកែលម្អដាក់ទូទស្សន៍ដាក់អីអីណាបងបងដាក់ខ្នើយឲ្យគឺស្រស់ស្អាតណាស់បងបងនេះបាទអានេះគឺរួចរាល់យើងមានក្រាលមិនអោយបាទនេះក៏វីដេអូបងក៏មានតែប៉ុណ្ណេះឯងបាទក៏សូមអរគុណច្រើនបាទចាំទស្សនាតាមដាននៅវីដេអូក្រោយទៀតបាទបាយបាយ។